សបងប្អូនអើយលោកដែលមានប្រកំពីសម្បានបើកដល់កំពីភីលីបចម្ពោះ3កំពីភីលីបចម្ពោះ3ខ្ញុំអានខ13ហើយនិងខ14បងប្អូនអើយខ្ញុំមិនរាប់ខ្លួនខ្ញុំចាប់បានហើយនោះទេតែមានសក្តីនេះមួយគឺថាខ្ញុំភ្លេចសក្តីទាំងប្រមាណដែលកន្លងទៅហើយក៏ខំប្រមូលឈោងទៅឯសក្តីខាងមុខទៀតទាំងរត់តម្រង់ទៅឯទី ដើម្បីឲ្យបានរងរង្វាន់នៃការងារដ៏ខ្ពស់របស់ព្រះក្នុងព្រះគ្រីស្ទយេស៊ូវសូមបានសម្រួមចិត្តអធិដ្ឋានដើម្បីនឹងសូមប្រពរព្រះក្នុងការដែលយើងនឹងសិក្សាព្រះធទុព្រះជាមួយគ្នានៅពេលនេះព្រះយេស៊ូវឲ្យបង្គំអរព្រះក ුණ ព្រះអង្គនៃទ្រង់ព្រះទាននៃបង្គំយើងខ្ញុំបានរំលឹកពេលជប់ជុំគ្នាថ្វាយបង្គំព្រះអង្គ នៅក្នុងព្រះវិហារបលសតរបស់ផងទ្រង់សូមវត្តមានព្រះអង្គបានគង់នៅកណ្ដាលចម្ណោមទូពងគុំយើងខ្ញុំទាំងអស់គ្នាទាំងព្រះទីនៃពងគុំយើងខ្ញុំបានមានចិត្តដែលប្រុងប្រៀបនិងស្ដាប់ព្រះសូវសៀងព្រះអង្គដែលទ្រង់សព្រតីមានបន្ទូលមកដល់ចិត្តពងគុំយើងខ្ញុំតបខ្លួនម្នាក់ម្នាក់តាមរយៈការសិក្សានៃព្រះមตุទ្រង់នៅថ្ងៃនេះទូពងគុំអរព្រឹកន្ធដែលសូមអតិថានទូថ្លាយគ្រប់ការទាំងអស់ក្នុងព្រះនាមដែលមានអំណាចតិចស្ដារបស់ព្រះអង្គគឺជាព្រះនាមព្រះយេស៊ូគ្រីស្ទ អាមេនមនុស្សជាទូទៅដែលរស់នៅលើផែនដីនេះតែមានអារម្មណ៍រឹករាយនិងតន្ទូលឆ្នាំថ្មីដែលត្រូវចូលមកដល់ដោយសង្ឃឹមថាឆ្នាំថ្មីនឹងនាំមកនូវសេចក្តីសង្ឃឹមថ្មីនឹងនាំមកនូវជោគជ័យសម្រាប់មនុស្សនៅក្នុងអនាគតតែខាងមុខអបអរសាទរឆ្នាំថ្មីក្នុងសង្គមខ្មែរយើងបច្ចុប្បន្ននេះ ព្រះគម្ពីរហៅថាអបអរសាទោឆ្នាំសកលគឺអបអរសាទោចំនួនឆ្នាំដែលព្រះយេស៊ូវគ្រីស្ទបានយាងមកប្រ ස ូតជាមនុស្សនៅលើផែនដីសម្រាប់ជាសេចក្តីសង្គ្រោះចំពោះមនុស្សគ្រប់គ្នាដែលរស់នៅក្នុងពិភពលោកទាំងមូលថ្ងៃនេះខ្ញុំចង់ឲ្យបងប្អូនយើងបានសិក្សានៅមេរៀនមួយដែលមានចំណងជើងថាការប្រាជ្ញារស់នៅសម្រាប់ឆ្នាំថ្មី តើមានការអវ័យខ្លះសម្រាប់រស់នៅឲ្យបានជោគជ័យក្នុងឆ្នាំថ្មីដោយមានព្រះជាជំនួយសម្រាប់ជីវិតទី1ក្នុងការដែលប្រាជ្ញាรู้ក្នុងជីវិតឆ្នាំថ្មីបានជោគជ័យគឺត្រូវមានការប្រាជ្ញាផ្លិចនៅក្នុងសេចក្តីអវ័យដែលកន្លងទៅខ្ញុំអានឡើងវិញនៅក្នុងបទកម្ពីភីលីបជំពូក3នៅក្នុងខ13ហើយនិងខ14បងប្អូនអើយ ខ្ញុំមិនរាប់ថាខ្លួនខ្ញុំចាប់បានហើយនោះទេតែមានសក្តីនេះមួយគឺថាខ្ញុំផ្លិចសក្តីទាំងប៉ុន្មានដែលកន្លងទៅហើយក៏ខំមមុលឈោងទៅឯសក្តីខាងមុខទៀតទាំងរត់តម្រង់ទៅឯទីដើម្បីឲ្យបានរួមួននៃការងារដ៏ខ្ពស់របស់ព្រះក្នុងព្រះគ្រីស្ទយេស៊ូវឆ្នាំចាស់ដែលកន្លងទៅគឺបានបនសល់ទុកនៃការជិះជឿនសម្រាប់មនុស្សគ្រប់គ្នា សម្រាប់អ្នកខ្លាគឺបានបន្សល់ទុកនៅជុកជីចរើនជាងបរាជ័យសម្រាប់អ្នកខ្លាទៀនគឺបានបន្សល់ទុកនៅបរាជ័យចរើនជាងជុកជីនៅក្នុងជីវិតមានអំណរជាជ្រើនដែលបានកើតមានក្នុងជីវិតរស់នៅរបស់ផងមនុស្សម្នាក់ម្នាក់ក្នុងឆ្នាំចាស់កន្លងទៅហើយក៏មានទុកព្រួយជាជ្រើនដែលកើតមាននៅក្នុងជីវិតរស់នៅ នៅក្នុងឆ្នាំចាស់នោះដែរសម đua សូថាតើអ្វីជារូបមុនសម្រាប់ជួយឲ្យមានការបញ្ញាចិត្តក្នុងការរសនៅឆ្នាំថ្មីឲ្យបានជោគជ័យនៅក្នុងប័ណ្ណកម្ពីភីលីបចម្ពោះ3នៅក្នុងខ13បានប្រាប់ឲ្យយើងបានដឹងពីការមួយដែលសេវៈពលលោកបានប្រ ung ព្រៀបនឹងរសនៅក្នុងជីវិតបពងលោកបានជោគជ័យ គឺលោកបានបញ្ជាក់ថាខ្ញុំផ្លិចសក្តិទាំងប្រមាណដែលកន្លងទៅហើយក៏ខំមមុលឈោងទៅឯសក្តិខាងមុខទៀតនេះជាព្រះបន្ទូលរបស់ផងព្រះដែលព្រះទ្រួងសព្រតីឲ្យមនុស្សគ្រប់គ្នាអាចនឹងប្រុងប្រៀបដើម្បីຮູ້នៅបានល្អក្នុងការដែលយើងយល់ហើយនឹងអនុវត្តតាមព្រះបន្ទូលរបស់ផងព្រះសពៈពលលោកបានបញ្ជាក់ ពីការមួយដែលសំខាន់គឺលោកបានបញ្ជាក់ថាខ្ញុំផ្លិចសេចក្តីទាំងប៉ុន្មានដែលកន្លងទៅហើយក៏ខំមមុលឈោងទៅឯសេចក្តីខាងមុខទៀតមានការចិញ្ចើនដែលកន្លងទៅហើយក្នុងជីវិតរស់នៅរបស់ផងមនុស្សម្នាក់ម្នាក់ដែលបរាជ័យនៅក្នុងជីវិតបរាជ័យដែលធ្វើការសម្រេចចិត្តខុសឬក៏បរាជ័យក្នុងការដឹកគិតខុសឬក៏ការប្រព្រឹត្ត มันបានល្អมันបានត្រឹមត្រូវហើយការដែលនាំឲ្យបរាជ័យទាំងនោះឯងដែលនាំមកនៅក្នុងឧបតិសរីនាំមកនៅការឈឺចាំឬក៏ការអស់សង្ឃឹមនៅក្នុងជីវិតហើយបើសិនជាអស់លោកបងប្អូនរក្សាទុកនៅក្នុងគំនិតឬនៅក្នុងអារម្មណ៍នៅបរាជ័យទាំងអស់នោះគឺនាំឲ្យរស់ក្នុងជីវិតដែលអស់សង្ឃឹមហើយក៏នាំឲ្យរស់ក្នុងជីវិតដែលបាត់អំណរផងដែរ ចម្លើយគឺត្រូវចោលឬក៏បំភ្លេចចោលដោយយកព្រះជាជំនួយដែលព្រះយេស៊ូវគ្រីស្ទទ្រង់បានសក្ដិនៅលើជីវឆ្កាងដើម្បីនឹងអត់ទោសឲ្យយើងដែលព្រះយេស៊ូវគ្រីស្ទទ្រង់បានសក្ដិហើយຮູ້ពីសក្ដិឡើងវិញគឺទ្រង់មានអំណាចដើម្បីនឹងអត់ទោសដល់អស់អ្នកណាដែលយកទ្រង់ជាទីពឹងច្រកកម្មមួយដែលសំខាន់សម្រាប់អស់លោកបងប្អូនហើយនិងខ្ញុំគឺកុំបណ្តោយឲ្យបរាជ័យ ដែលមាននៅក្នុងអតិតកាលវានាំឲ្យយើងបានដំណើដែលយើងត្រូវរស់នៅទៅខាងមុខទៀតនោះដោយយកព្រះជាជំនួយសម្រាប់ជីវិតហើយក្នុងការដែលយកព្រះជាជំនួយសម្រាប់ជីវិតហើយបំភ្លេចចោលនៅអ្វីជាបរាជ័យកន្លងមកយើងមិនមែននៅស្ងៀមនោះទេប៉ុន្តែគឺយើងត្រូវតែមុំមូលទៅមុខទៀត ខ្ញុំអានឡើងវិញនៅក្នុងខ13ហើយនិងខ14នៅក្នុងបទកម្ពីភីលីបជំពូក3បងប្អូនអើយខ្ញុំមិនរាប់ថាខ្លួនខ្ញុំចាប់បានហើយនេះទេតែមានសេចក្តីណីមួយគឺថាខ្ញុំផ្លិចសេចក្តីទាំងប៉ុន្មានដែលកន្លងទៅហើយក៏ខំមមុលឈោងទៅឯសេចក្តីខាងមុខទៀតទាំងរត់តម្រង់ទៅឯទីដើម្បីឲ្យបានរង្វាន់នៃការងារដ៏ខ្ពស់របស់ព្រះក្នុងព្រះគ្រីស្ទយេស៊ូវ ដែលសេចក្ដីពោលលោកបញ្ជាក់ថាលោកបំភ្លេចចោលនៅអវ័យដែលកន្លងទៅហើយលោកមិននៅស្ងៀមទេប៉ុន្តែលោកតម្រងទៅខាងមុខទាំងរត់តម្រងទៅឯទីដើម្បីឲ្យបានរំរងនៃការងារដ៏ខ្ពស់របស់ព្រះក្នុងព្រះគ្រីស្ទគឺលោកប៉ារិបចំជីវិតរបស់ផងលោកដើម្បីនឹងរសនៅយកព្រះជាទីពឹងសម្រាប់ជីវិតរបស់ផងលោកគឺរសនៅដល់យកព្រះបន្ទូលរបស់ផងព្រះ ជាគូលនៃជីវិតរបស់ផងលោកដើម្បីនឹងប្រព្រឹត្តតាមស្ដាប់បង្គប់ហើយចេះចូលទី2សំខាន់ដែរបញ្ញានោះនៅក្នុងជីវិតឆ្នាំថ្មីបានជោគជ័យគឺជាការបញ្ញាមិនដើរតាមដំមូលមានមនុស្សអាក្រក់នៅក្នុងបັດកម្ពីទំនិកក្នុងកើងចម្ពុះ1ខ្ញុំអាននៅក្នុងខ1 មាន <Hands> ព <-pots -t hacerlo> no si ¿Por ោហើយអ្នកណាដែលមិនដើតាមដំ বোল មានរបស់មនុស្សអាក្រក់ក៏មិនឆោនៅក្នុងផ្លូវរបស់មនុស្សមានบาបឬអង្គុយនៅជាមួយនឹងពួកមនុស្សដែលមើលងាយកាណានិយាយពីដំ বোল មានដំ বোল មានជាផ្នែកមួយដ៏សំខាន់ដែលតាក់ទងទៅនឹងជីវិតរស់នៅរបស់មនុស្សគ្រប់គ្នាកាណារស់នៅធ្វើតាមដំ বোল មានល្អនាំឲ្យរស់ក្នុងជីវិតបានល្អផ្ទុយទៅវិញកាណារស់នៅ ធ្វើតាមដំបូលមានដែលអាក្រក់ដំបូលមានដែលមិនល្អគឺនាំឲ្យរស់ក្នុងជីវិតដែលអាក្រក់ឬក៏ក្នុងជីវិតដែលមិនល្អកាលណានិយាយពីដំបូលមានដំបូលមានគឺជាការដាស់ទឿនការណែនាំការអយុបល់ឬក៏ការឲ្យកំណត់ជាដើមព្រះកម្ពីប៊ីបបានជែកមនុស្សចែងជាពីរប្រភេទមនុស្សមួយប្រភេទគឺជាមនុស្សដែលរស់នៅក្នុងអំពើបាបដែលជាប់នៅក្នុងអំពើបាប ពន្តែមនុស្សមួយ mm ប -hmm, ្រភេទទៀតគឺជាមនុស្សដែលរស់ពីអង្ភិបាបមិនរស់ជាប់នៅក្នុងអង្ភិបាបដោយព្រោះនិស័យនៃអង្ភិបាបដែលមនុស្សគ្រប់គ្នាបានកើតមកហើយមានអង្ភិបាបមនុស្សជាហេតុដែលនាំឲ្យស្រួលក្នុងការដែលទទួលនៅដំ বোল មានរបស់ផងមនុស្សមានបាបហេតុអ្វីពីព្រោះដំ বোল មានរបស់ផងមនុស្សមានបាប គឺត្រូវនឹងចិត្តរបស់ផងយើងដែលរសក្នុងនិស័យដែលមានបាបដំមូលមានដាស់ទឿននៅពេលដែលខឹងនឹងគេប្រាប់ថាឲ្យជេរគេទៅឲ្យសម្លាប់គេទៅងាយនឹងទទួលយកដំមូលមានដែលប្រាប់ថាបើខ្វះខាតឲ្យបន្លំគេទៅឲ្យលួចគេទៅគឺស្រួលនឹងទទួលដំមូលមានដែលដាស់ទឿនប្រាប់ថាបើពិបាកចិត្តឲ្យ សាគ្រឿងសវឹងទៅឬក៏ឲ្យទៅធ្វើកាអក្រក់ណាមួយទៅដំ বোল មានរបស់ផងមនុស្សមានបាបស្រួលនឹងឲ្យយើងទទួលពីព្រោះ BG និស័យនៃអំពើបាបដែលយើងមានប៉ុន្តែសម្រាប់អស់អ្នកដែលជឿព្រះយេស៊ូគ្រីស្ទគឺអស់អ្នកដែលបានរួចពីអំពើបាបហើយព្រះទ្រួងសប្បរស័គ្រឫតិមិនឲ្យយើងຮູ້ក្នុងដំ বোল មានរបស់ផងមនុស្សមានបាបទេប៉ុន្តែឲ្យយើងຮູ້ក្នុង ដំបូលមានរបស់ផងប្រៀវិញហើយដំបូលមានរបស់ផងប្រាគឺមាននៅក្នុងប្រិមបន្ទូលរបស់ផងប្រានៅក្នុងខ2អ្នកនោះត្រេកអរតែនឹងក្រឹបិន័យរបស់ព្រះយេហូវ៉ាវិញក៏រំពឹងគិតក្នុងក្រឹបិន័យទ្រង់ទាំងយប់ទាំងថ្ងៃដែរហើយលទ្ធផលនៃអ្នកដែលបានដើរតាមដំបូលមានរបស់ផងមនុស្សអាក្រក់ហើយຮູ້ធ្វើតាមដំបូលមានរបស់ផងព្រះ ដែលមានកត់ទុកនៅក្នុងពាក្យមន្តុរបស់ផងព្រះនៅក្នុងខ3ប្រាប់យើងអំពីលទ្ធផលនៃជីវិតរបស់អ្នកនោះអ្នកនោះនឹងដូចជាដើមឈើដែលដុះនៅក្បែរផ្លូវតាំងដែលបង្កើតផលតាមរដូវកាលហើយស្លឹកក៏មិនចេះស្រពោនឡើយឯកាវ័យដែលអ្នកនោះធ្វើនោះនឹងជម្រើនឡើងទាំងអស់សម្រាប់ជីវិតអស់លោកបងប្អូនហើយនឹងខ្ញុំដែលប្រុងប្រៀបដើម្បីនឹងຮູ້នៅក្នុងឆ្នាំថ្មីខាងមុខនេះ គឺយើងចង់បានរសនៅក្នុងជីវិតដែលជោគជ័យយើងចង់បានរសនៅក្នុងជីវិតដែលល្អហើយរូបពមុនសម្រាប់រសក្នុងជីវិតដែលជោគជ័យគឺត្រូវកាមមានការបញ្ញាមួយគឺพลิកនៅបរាជ័យដែលកន្លងមកហើយយើងខំមុំទៅមុខទៅឯទីដើម្បីបានរង្វាន់ក្នុងការងារដល់ខ្ពស់របស់ពងព្រះគឺជាការបញ្ញាដើម្បីនឹង ពើតាមប្រះហរតិរបស់ផងព្រះទី2ក្នុងការដែលមានបំងចិត្តដើម្បីរសនៅបានជុកជ័យក្នុងឆ្នាំថ្មីគឺត្រូវកាលរសនៅដោយបញ្ញាដើម្បីនឹងមិនដើរតាមដបូនមានរបស់ផងមនុស្សអាក្រក់ប៉ុន្តែដើរតាមប្រពន្ធទូលរបស់ផងព្រះវិញទី3ក្នុងការបញ្ញាដើម្បីរសនៅក្នុង ចំណាំថ្មីបានជោគជ័យគឺត្រូវមានការបញ្ញារសក្នុងជីវិតដែលផ្្វាយស្រីល្អដល់ព្រះនៅក្នុងបទកម្ពីភីលីបចំពោះ1នៅក្នុងខ12បងប្អូនអើយខ្ញុំចង់ឲ្យអ្នករាល់គ្នាដឹងថាការទាំងប៉ុន្មានដែលកើតឡើងដល់ខ្ញុំនោះបានប្រជាជំរើនដល់ដំណឹងល្អវិញ កាន់កម្ពីភីលីបគឺជាសម្បុតរបស់ផងលោកសាវកប៉ូលផ្ញើទៅពួកជំនុំរបស់ផងព្រះនៅទីក្រុងភីលីបក្រោយដែលសាវកប៉ូលលោកបានទទួលជឿដល់ព្រះយេស៊ូវគ្រីស្ទទុកជាប្រម្មាចានិងជាព្រះអង្គសង្គ្រោះសម្រាប់ជីវិតរបស់ផងលោកសាវកប៉ូលលោកបានបញ្ញារសក្នុងជីវិតដែលលះបង់គ្រប់យ៉ាងដើម្បីដឹកនាំល្អនៃព្រះយេស៊ូវគ្រីស្ទនៅក្នុងខ7 នៅក្នុងបទគម្ពីរភីលីបជំពូក1សាវកប៉ូលលោកបានបញ្ជាក់អំពីជីវិតរបស់ពងលោកក្នុងការដែលលោកផ្ដាច់ញាដើម្បីនឹងដើរតាមដំណឹងល្អនៃព្រះយេស៊ូវគ្រីស្ទគឺលោកកំពុងតែជាប់ចំណងដោយសារដំណឹងល្អនោះប៉ុន្តែលោកផ្ដាច់ញាដើម្បីរសនៅថ្វាយសិរីល្អដល់ព្រះទោះបីជាលោកជួបប្រតិះនិងទុកលំបាកដោយសារដំណឹងល្អនោះក៏ដូច ខ្ញុំអាននៅក្នុងខ7នៅក្នុងមក2ពីលីបចំពោះ1គូកប3ឲ្យខ្ញុំគិតពីអ្នករាល់គ្នាដូចណេះដែរពីព្រោះអ្នករាល់គ្នានឹកពីខ្ញុំនៅជាប់ក្នុងចិត្តជំនិចទោះបើខ្ញុំជាប់ចំណងរីកំពងតៃដោះសាហើយបញ្ជាក់ដំណឹងល្អក្តីត្បិតអ្នករាល់គ្នាមានស្ម័យប្រកបក្នុងប្រគុណជាមួយនឹងខ្ញុំដែរជីវិតដែលរសនៅថ្វាយស្រីល្អដល់ព្រះគឺជាជីវិត ដែលលះបង់គ្រប់ទាំងអស់ដើម្បីរសនៅធ្វើតាមបំណងព្រះハរតីរបស់ផងព្រះនៅពេលដែលអស់លោកបងប្អូនលះបង់រសក្នុងជីវិតដែលស្វាយស្រីល្អដល់ព្រះគឺអស់លោកបងប្អូនចាប់ដើមពីជីវិតដែលជឿដល់ព្រះយេស៊ូគ្រីស្ទទុកជាព្រះអម្ចាស់និងជាព្រះអង្គសង្គ្រោះនៃជីវិតពរខ្លួនហើយអស់លោកបងប្អូនរសក្នុងជីវិតដែលស្គាល់បំណងព្រះハរតីរបស់ផងព្រះដើម្បីនឹង ធ្វើតាមបំណងព្រះハរតីរបស់ផងព្រះគឺធ្វើតាមព្រះបន្ទូលរបស់ផងព្រះមានសំណួរមួយដែលគ្រីបតស័ត lain តែចោតសួរពីពេលមួយទៅពេលមួយសួរថាតើខ្ញុំជឿព្រះយេស៊ូវហើយតើខ្ញុំត្រូវធ្វើអ្វីខ្លះតើខ្ញុំត្រូវបរិភោគមហូបណាខ្លះចម្លើយអាចនឹងរកឃើញនៅក្នុងបិទគម្ពីរកូរិនថូសទី1ចំពោះ១០នៅក្នុងខ31 ដូចស្នាតួបស៊ីឬផាករីធ្វើការវៃកដ ாய் នោះចូលធ្វើទាំងអស់សម្រាប់ចម្រើនសេរីល្អដល់ព្រះចုជីវិតដែលរសនៅបានជុកជីគឺជីវិតដែលបញ្ញារសនៅថ្វាយសេរីល្អដល់ព្រះនៅពេលដែលអស់លោកបងប្អូនរសនៅក្នុងជីវិតដែលបញ្ញាដើម្បីរសក្នុងជីវិតដែលថ្វាយសេរីល្អដល់ព្រះគឺអស់លោកបងប្អូនមានព្រះជាជំនួយសម្រាប់ជីវិត តើមានន័យដោយបใดដែលរស់ក្នុងជីវិតដែលស្វាយស្រីល្អដល់ព្រះក្នុងការដែលធ្វើនេះមួយនេះមួយគឺអ្វីដែលអស់លោកបងប្អូនធ្វើនេះមួយនេះមួយគឺធ្វើការនោះដោយសរសើរដល់កາງព្រះធ្វើការនោះត្រូវតាមបំណងព្រះハរតីរបស់ផងព្រះអស់លោកបងប្អូនហើយនឹងខ្ញុំហើយនឹងអស់អ្នកដែលជឿដល់ព្រះយេស៊ូវគ្រីស្ទគឺមានព្រះមេមានបរិសុទ្ធដែលគង់នៅក្នុងជីវិតរបស់ផងយើង ហើយព្រះមេនបោស័ននោះឯងគឺប្រម្អងតែកតាស់ទឿនជីវិតគ្រប់គ្នាដែលជាកូនប្រម្អងឲ្យបានដឹងថាអវ័យដែលគួរធ្វើអវ័យដែលមិនគួរធ្វើអវ័យដែលត្រូវធ្វើអវ័យដែលមិនត្រូវធ្វើហើយកណាយើងស្ដាប់តាមព្រះពញានបោស័នដែលត្រួងដាស់ទឿនចិត្តយើងនោះហើយដែលຮູ້នៅធ្វើតាមព្រះហឫទ័យរបស់ផងព្រះ ហើយគឺជីវិតដែលរសនៅថ្្វាយស្រីល្អដល់ព្រះបានជាអស់លោកបងប្អូនដែលរសនៅក្នុងជីវិតដែលជឿអ្នកជឿព្រះយេស៊ូវគ្រីស្ទខ្ញុំរសនៅក្នុងជីវិតដែលជឿព្រះយេស៊ូវគ្រីស្ទហើយម្នាក់ម្នាក់ដែលរសក្នុងជីវិតដែលជឿព្រះយេស៊ូវគ្រីស្ទយើងអាចនឹងសួរនៅសំណួរមួយសួរថាតើការមួយនេះដែលយើងធ្វើតើនាំឲ្យព្រះអង្គសប្បាយរីកទីនាំឲ្យព្រះអង្គសบายចិត្ត ឬក៏ប្រអង្អត់សប្រារតិអត់សបាយចិត្តមានការចិញ្ចើនដែលគ្រិបបោស័តធ្វើដឹងច្បាស់ថាប្រអង្អត់សប្រារតិទេប៉ុន្តែគេនៅតែធ្វើហេតុអីពីព្រោះគេចង់ឲ្យសបាយចិត្តខ្លួនគេឬក៏គេចង់ឲ្យមនុស្សសបាយចិត្តកាលណារស់ក្នុងជីវិតដែលថ្វាយស្រីល្អដល់ព្រះគឺ រੂក្នុងជីវិតដែលយើងធ្វើអ្វីក៏ដោយគឺយើងសួរនៅសំណួរមួយថាតើអ្វីដែលយើងធ្វើនោះតើប្រអងសบายប្រតិយព្រះអង្គសប្បរハរតិឬក៏អត់ឬក៏យើងធ្វើការនោះដើម្បីឲ្យយើងសบายចិត្តខ្លួនយើងឬក៏យើងដំរូវចិត្តមនុស្សឲ្យគេសบายចិត្តគ្រប់គ្នាតែងមានចិត្តប្រាថ្នាចង់រកក្នុងជីវិតដែលជុកជី ជីវិតដែលជោគជ័យត្រូវបានជាជីវិតដែលមានព្រះជាជំនួយសម្រាប់ជីវិតអស់លោកបងប្អូនហើយអ្នកខ្ញុំមិនអាចរកក្នុងជីវិតគ្រិបបរស័តដែលជោគជ័យដោយអត់មានព្រះជាជំនួយសម្រាប់ជីវិតរបស់បងយើងនោះទេព្រះដែលអស់លោកបងប្អូនជឿព្រះដែលខ្ញុំជឿគឺជាព្រះដែលមានគ្រប់ទាំងអំណាចប្រាជ្ញាហើយព្រះអង្គសាប់ប្រទេសនឹងជួយអស់អ្នកណាដែលយកព្រះអង្គជាទីសង្ឃឹម ជាទីពឹងជ្រករូបពមុនដ៏សំខាន់សម្រាប់ជួយអរលោកបងប្អូនរសក្នុងជីវិតជោគជ័យសម្រាប់ឆ្នាំថ្មីនេះគឺដោយបដញ្ញាផ្លេចសេចក្តីដែលកន្លងទៅគឺជាសេចក្តីបរាជ័យក្នុងជីវិតដែលកន្លងទៅគឺផ្លេចចោលឲ្យមកមូលទៅមុខសម្លឹងមើលទៅឯព្រះដែលព្រះអង្គមានរំវាន់សម្រាប់យើងនៅខាងមុខនោះដើម្បីនឹងប្រទានឲ្យ ២គឺជាការបញ្ញាมันដើរតាមដំមូលមានរបស់ផងមនុស្សមានបាបมันដើរតាមដំមូលមានរបស់ផងមនុស្សអាក្រក់ប៉ុន្តែដើរតាមដំមូលមានរបស់ផងព្រះគឺធ្វើតាមប្រេកបន្ទូលរបស់ផងព្រះអង្គវិញហើយ៣គឺជាជីវិតដែលរសនៅបញ្ញារសនៅក្នុងជីវិតដែលថ្វាយស្រីល្អដល់ព្រះគឺរសនៅក្នុងជីវិតធ្វើអវ័យក៏ឲ្យបានថ្វាយស្រីល្អដល់ព្រះ ខ្ញុំអានឡើងវិញនៅក្នុងបទគម្ពីរក្រាន់ថោខ្សែទី1ចំពូក10នៅក្នុងខ31ដូច្នេះទូបបស៊ីរិផកឬធ្វើការវៃកដោយនោះចូលធ្វើទាំងអស់សម្រាប់ចម្រើនស្រីល្អដល់ព្រះចੋនៅពេលដែលអស់លោកបងប្អូនបញ្ញាទាំងបីនេះគឺជារូបមុនសម្រាប់នឹងឲ្យអស់លោកបងប្អូនຮູ້ក្នុងជីវិតជាគ្រីបបស័តដែលជោគជ័យនៅក្នុងឆ្នាំថ្មី ដែលយើងទាំងអស់គ្នានឹងត្រូវរស់នៅក្នុងឆ្នាំថ្មីខាងមុខនេះសូមព្រះបានប្រតិភិនប្រពោជួនដល់បងប្អូនរបស់លោកទាំងអស់គ្នាសូមបានសំរុំចិត្តអតិថានព្រះយេស៊ូវឯកវងគមអរព្រះគុណព្រះអង្គដែលទ្រង់ប្រតិភិនឯកវងគមយើងខ្ញុំបានទទួលជឿដល់ព្រះអង្គទុកជាព្រះអង្គម្ចាស់ហើយជាព្រះអង្គសង្គ្រោះនៃជីវិតតខ្លួនហើយជីវិតដែលជឿដល់ព្រះអង្គនោះគឺព្រះអង្គសព្រតេឯកវងគមយើងខ្ញុំបានរសនៅបានជឹកជីជាកូនរបស់ព្រះអង្គគឺដោយទ្រង់ឯកវងគមយើងខ្ញុំរសនៅ ដោយបញ្ញាพลิកចោលនៅបរាជ័យកន្លងមកប៉ុន្តែខំប្រមូលទៅមុខទៀតដើម្បីຮູ້នៅក្នុងជីវិតដែលព្រះអង្គសពព្រះハរតេយគឺឲ្យស្វងគមយើងខ្ញុំបញ្ញាដើម្បីនឹងដើរតាមដំ বোল មានរបស់ផងព្រះអង្គមិនមែនដើរតាមដំ বোল មានរបស់ផងមនុស្សមានបាបឬក៏ដំ বোল មានរបស់ផងមនុស្សអាក្រក់នោះទេហើយ3គឺឲ្យស្វងគមយើងខ្ញុំຮູ້នៅក្នុងជីវិតដែលបញ្ញាដើម្បីនឹងຮູ້នៅ បាទឥសរីល្អដល់ព្រះអង្គនោះនៅធ្វើតាមបំណងព្រះអរតិរបស់ផងព្រះនោះនៅក្នុងជីវិតដែលព្រះអង្គសពព្រះរតិជាជាងនោះក្នុងជីវិតដែលធ្វើអអ្វីសម្រាប់ឲ្យសบายចិត្តខ្លួនឯងឬក៏សบายចិត្តសម្រាប់មនុស្សប៉ុន្តែអអ្វីទាំងអស់ឲ្យព្រះអង្គសពព្រះរតិវិញនោះឲ្យជារូបមុនសម្រាប់ឲ្យទង្វងកុំយកខ្ញុំក្នុងជីវិតដែលជោគជ័យដែលមានព្រះអង្គជាជំនួយសម្រាប់ជីវិត បងគុំអរព្រះគុណព្រះអម្ចាស់ទゥបងគុំក៏សូមអតិថានសម្រាប់បងប្អូនបងគុំដែលមិនទាន់បានទទួលជឿដល់ព្រះអម្ចាស់ដល់ហើយបានមានឱកាសនិងស្វែងយល់មានឱកាសនិងទទួលព្រះអម្ចាស់ជាចំឡ ாய் សម្រាប់ជីវិតដ៏ខ្លួនផងដែរទゥបងគុំអរព្រះគុណដោយសូមអតិថានទゥប្្វ្វាយគ្រប់កាតទាំងអស់ក្នុងព្រះនាមដែលមានអំណាចព្រះជាសម្ដារបស់ព្រះអម្ចាស់គឺជាព្រះនាមព្រះយេស៊ូគ្រីស្ទ